ូនប្រុសស្រីហ្នឹងគឺក៏ឃើញថាមានការព្រួយបារម្ភនៅព្រោះសង្គមបរិបត្តិសង្គមហ្នឹងគឺថាមានការប្រែប្រួលហើយបច្ចេកវិទ្យាហ្នឹងក៏ទំនើបហើយអញ្ចឹងទៅការសេពគប់ហ្នឹងក៏តែជាការព្រួយបារម្ភរបស់លោកកពុកអ្នកម្ដាយដែលមិនបានជាតាមត្រួតពិនិត្យណាកូនចៅប្រុសស្រីដែលចាក់ចេញពីផ្ទះដូចជាទៅសិក្សាឬសូត្រណាព្រោះកូនខ្លះលាឪពុកម្ដាយទៅទៅរៀនណាទេទៅតែបែរជាតែមានសេពគប់មិត្តភ័ក្ដិបងប្អូនឯណាឯណាផ្សេងទៅណានេះគឺថាសត្វសឹងតែជាការលំបាកក្នុងការដាស់តឿនអប់រំផងដែរប៉ុន្តែទោះជាយ៉ាងណាក៏ដោយការអប់រំដឹកនាំកូនឲ្យល្អនេះណាគឺថាជាការបើកនៅខាងស៊ូណាដល់កូនប្រុសស្រីណាហើយឈ្មោះថាជាធម្មទានតែមិនមែនធម្មទានតទៅសង្ឃលោកចេះទេលោកសំដែងឬក៏លោកដែលចាចេះធរចេះអាហើយបានឈ្មោះទៅជាធម្មទានទេមេត្តាវិតាដែលនាំកូនឲ្យល្អហ្នឹងអប់រំកូនឲ្យល្អហ្នឹងក៏ឈ្មោះថាបានផ្សាយបានចែកចាយធម្មទានតែព្រោះថាបើកូនល្អតែគឺអាចផ្ដល់នូវសេចក្ដីសុខដល់ខ្លួនគេនឹងផងហើយដល់ម៉ែឪផងហើយយ៉ាងទៀតដល់សង្គមជាតិទាំងមូលនឹងផងអញ្ចឹងមេត្តាវិតាទោះយ៉ាងណាក៏គួរមានការប្រុងប្រយ័ត្នណាក្នុងការអប់រំដឹកនាំកូនប៉ុន្តែឃើញថាសង្កេតឃើញថាមានការពិបាកដែរព្រោះតកតងនៃការអប់រំការសិក្សាហ្នឹងមានដែរដែរខ្លះគាត់មិនបានជាឆ្វេងយល់បានសំគូអីចឹងទៅចឹងទៅក៏បានបណ្ដាច់បដោយណាកូនចៅប្រុសស្រីយ៉ាងណាក៏យ៉ាងហ្នឹងទៅឬខ្លះទៅក៏មានការដឹកនាំអប់រំខ្លះដែរប៉ុន្តែដោយសារថាមិនបានសិក្សាជ្រៅជ្រះអីចឹងក៏ពូលពាក្យសម្ដីដាក់កូនដាក់ចៅទៅគោះបោះបោកអីចឹងទៅកូនចៅមានតែគឺនថែមបន្ថែមទៀតឬសារនៃការមិនយល់អំពីជំរឿនទឹកចិត្តរបស់លោកកពុកអ្នកម្ដាយធៀបពិតទៅលោកកពុកអ្នកម្ដាយនេះទោះបីតែគាត់មានសម្ដីទៅគោះបោះបោកយ៉ាងណាទៅលើកូនក៏ប៉ុន្តែគឺថាមានបំណងតែមួយគត់គឺចង់ឲ្យកូនប្រុសស្រីនឹងល្អហើយអញ្ចឹងបានជាមាននិទាននិទាននេះការដែលសម័យពុទ្ធកាលគឺនិយាយអំពីម្ដាយឧបាសិកាវណ្ណកៈវណ្ណកៈហ្នឹងញាតិញោមក៏ធ្លាប់បានស្ដាប់ប្រសងលោកសំដែងញឹកញាប់ញយមកហើយក៏ប៉ុន្តែតកតោនឹងម្ដាយវណ្ណកៈម្ដាយគាត់នឹងការដែលពីអត់ពីស្វាមីទៅក៏នៅសល់កូនប្រុសមួយហ្នឹងគឺថាជាទីស្រឡាញ់ពេញចិត្តណាស់ហើយញាតិញោមជ្រាបហើយមានកូនស្រឡាញ់ប៉ុណ្ណាហើយម្យ៉ាងទៀតមានកូនប្រុសតែមួយទៀតហើយទ្រព្យសម្បត្តិហ្នឹងក៏សម្បូរផងដែរតែអញ្ចឹងនេះកូនទីអីបានហ្នឹងទីអីបានហ្នឹងអញ្ចឹងនៅតម្រឹះតែប៉ុន្តែគាត់ជ្រះថ្លាក្នុងពុទ្ធសាសនាឧស្សាហ៍ទៅស្ដាប់ពធតែទៅវត្តវារាមសមាធិសិលណាស្ដាប់ប្រសងអវយវាទៅទីនវត្តនឹងមានការពំលែកធ្វើជាទៀននៅក្នុងពុទ្ធសាសនាហ្នឹងក្នុងការអប់រំនឹងប៉ុន្តែកូននោះជាមនុស្សដែលមនុស្សនៅក្នុងអំណាចដំបូងមានពាក្យព្រៀនម្ដាយម្ដាយនឹងទេតែតែសែបគប់មិត្តភ័ក្ដិបនភឿនខាងក្រៅនឹងគ្រឹកគ្រឹកក្រែងក្រែងលែកកើតជើងត្បូងអញ្ចឹងទៅបានបាត់ទៅផ្ទះម្ដាយជាតិព្រួយ
ណែគាត់បានស្ដាប់ពធស្ដាប់អីយល់ចឹងគាត់គិតថាការកើតមកជាមនុស្សនេះมันងាយនឹងបានកើតមកជាមនុស្សទេហើយការដែលបានកើតជាមនុស្សបានក៏អាស្រ័យណែបុណ្យកុសលមានការឲ្យទានមានការសាសើរស្ដាប់ពធណែជាដើមតែអញ្ចឹងទៅក៏គាត់បានដឹកនាំកូនគាត់ថាកូនហើយណែកូនបានកើតមកជាមនុស្សលើកនេះរក្សាសិលណែរក្សាសិលព្រោះសិលហ្នឹងគឺថាធ្វើឲ្យកូនមានសណ្ដាប់ធ្នាប់ល្អណែមានឫកពាថ្លៃថ្នូរណែអញ្ចឹងកូនកើតមកជាមនុស្សលើកនេះគាត់បីរក្សាសិលកូនមិនយល់ក៏ឆ្លើយថាគ្មានប្រយោជន៍អីទេម៉ែអើយការរក្សាសិលរក្សាអីអ្នកម៉ៃហាងធម្មវិធីគេអើមិនបាច់ទៅរកលោកមិនបាច់ទៅរករក្សាសិលរក្សាអីទេណែរក្សាសិលមានប្រយោជន៍ស្អីណែប្រើពាក្យឡងតតែទៅគោះបោះបោកដាក់ម្ដាយមកវិញបាទណែប៉ុន្តែម៉ែក៏មិនចិត្តថាស្ដីអីទេណែក៏ណែស្ងាត់មាត់បោះកូនចឹងដែរទៅតែថ្ងៃក្រោយមកទៀតគាត់មិនទាន់បោះបង់វិធីសាស្ត្រក្នុងការដឹកនាំអប់រំកូនទេគាត់គិតឃើញថាបាននៅតែបដោយ៉ាងហ្នឹងទៀតមិនកើតទេបែរអញ្ចឹងគិតថារកវិធីសាស្ត្រយ៉ាងណាដើម្បីក្នុងការអប់រំដឹកនាំកូនក៏គិតឃើញថាមានព្រះលោកនៅវត្តប្រសង់នៅវត្តហើយក្រែងថាហើយលោកហើយកូនទៅស្ដាប់ធម៌នៅវត្តទៅហើយក្រែងកូនហ្នឹងដែលបានស្ដាប់ធម៌យល់ដែលទៅកែខ្លួនមកជាល្អឡើងវិញអញ្ចឹងប៉ុន្តែបើឲ្យទៅស្ដាប់ផ្ទាល់តែมันព្រមទៅទេអញ្ចឹងក៏ទៅជួលតែឡើយចេះតែកូនឯងទៅស្ដាប់ធម៌ទៅនៅវត្តទៅមិនឲ្យលុយអ្នកឲ្យ1000ណាឲ្យទៅស្ដាប់ធម៌មិនឲ្យ1000ណាណែដល់នោះឮថាអី1000ដូចច្រើនដែរ1000តែអញ្ចឹងទៅក៏ប្រាថ្នាទៅស្ដាប់តែព្រមទៅណាដល់ទៅទៅហ្នឹងណាទៅខាងក្រោយគេផ្អែកជាដេកស្ងាត់ផប់ដេកលោកបាទនៃមនុស្សដែលមានចេតនាចំពោះទៅលុយវាអត់មានចេតនាផលមានស្ដាប់ធម៌បានចូលអីតែដដែកលោកទៅគេស្ដាប់ធម៌ស្ដាប់អាអីចប់ណាចាប់ទៅក៏គេមានមកផ្ទះអស់ណាឯងហ្នឹងញាក់កញ្ញែងកញ្ញែងក្រោយគេក៏លេចឆ្វេងស្ដាំមុខក្រោយអត់ឃើញគេក៏មកផ្ទះណាបានមកដល់ផ្ទះបានម្ដាយហ្នឹងក៏សួរថាសួរសួរទៅក៏ណែកូនក៏បានសួរណែសួរទៅរកម្ដាយទៅវិញថាម៉ែឯងសន្យាថាឲ្យខ្ញុំទៅស្ដាប់ធម៌ឲ្យ1000ឥឡូវឲ្យមកណែ1000ម្ដាយហ្នឹងក៏អាស្រ័យការសន្យាជាមួយកូនហើយការហូតលុយឲ្យទៅបាន1000ហ្នឹងទៅវឹងបាត់ទៀតណាលេខកើតជើងត្បូងលេខកើតជើងត្បូងមិត្តភ័ក្ដិបងព្រឹងត្រឹកត្រឹកក្រែងគេហ្នឹងក៏អស់លុយនឹងទៅបានមកតែថ្ងៃក្រោយមួយទៀតម្ដាយគាត់មិនបោះបង់ទេណែគាត់គិតឃើញថាឥឡូវអញ្ចេះកូនឯងទៅនិមន្តលោកធម្មវិធិបងមកនៅការផ្ទះយើងពេលស្ដាប់ធម៌នឹងផ្ទះជាមួយម៉ែនិមន្តលោកមកលោកមកទេសនានឹងផ្ទះហើយម្យ៉ាងទៀតម៉ែនេះបានចាត់ចែងបាយទឹកនំចំណីអីហ្នឹងគឺថាដាក់បាតទៅគេលោកផងនិមន្តលោកមកទេសនានឹងផ្ទះប្រាប់គេទៅគេដើរទៅបាត់ទៅដែរទៅប៉ុន្តែមិនបានមុនលោកទេនៃគេដើរលេងសាននៃណានៃនោះនៃដល់ការរលាបាយឆ្អិនបានមកផ្ទះវិញសួរថាឯណាលោកបានកូនកូនឯងមកម្នាក់ឯងចឹង
គាត់ឆ្លើយមកថាគ្មានប្រយោជន៍អីទេម៉ែអើយការស្ដាប់ផលស្ដាប់អាអីនឹងអ្នកម៉ៃហាំងធម្មភិគេអ្នកអត្ថោមិនបាច់ទៅរកលោកអីទេដល់ទៅមិនបានស្ដាប់ពធហើយរវល់នៅរឿងបទុះត្រាយនឹងម្ដាយទៀតប្រើពាក្យសម្ដីទៅគោះបោះបោកដាក់គាត់ទៀតអានឹងគឺថាជួលតែជួលកូនផលដល់ឲ្យប្រាក់នឹងជួលដើម្បីធ្វើអំពើល្អតែប៉ុន្តែកូនអាស្រ័យបាបកម្មធ្ងន់ធ្ងរពេកទៅពេកនឹងទោសនៃវត្តដាក់ទេដែលប្រព្រឹត្តទៅក្នុងអំណាចនៃអកុសលធម៌វាអូសទាញទៅដដែលដដែលនឹងឯងតែរកតែអំពើអាក្រក់នឹងដល់ទៅបទុសរាយប្រើពាក្យតគោះបោះបោកដាក់ម្ដាយអញ្ចឹងទៅថ្ងៃក្រោយមកទៀតក៏នឹងរឿងមិត្តភ័ក្តិបនភឿននឹងដែរគ្រឹកព្រេងព្រេងនឹងគេបបួលទៅលិចទៅកើតណែគេទៅទៅឆ្ងាយនឹងជួញណែសពឆ្ងាយវាសបាយវាអីយ៉ាងណានោះណែក៏មកប្រាប់ម្ដាយលាម្ដាយដើម្បីទៅធ្វើជំនួយនឹងគេម្ដាយគិតថាប្រាក់តបសម្បត្តិសល់ពីឪពុកនឹងច្រើនហើយម្យ៉ាងទៀតមានតែម៉ែមួយកូនមួយអានឹងមិនចាំបាច់ទៅខ្វល់ខ្វាយទៅរកអីប្រកបកិច្ចការងារឆ្ងាយទេអានឹងក៏នៅតែជាមួយម្ដាយនឹងប៉ុណ្្នឹងក៏បានដែរហើយប៉ុន្តែកូនដោយសារតែភាពជ្រុលជ្រើមហ្នឹងការប្រឹងប្រែងស្វែងរករកស៊ីនឹងមិត្តភ័ក្ដិបងប្អូនហ្នឹងក៏ជាចេះតែទៅដល់ម្ដាយនឹងហាមគាត់មកលើកជា2លើក3លើកជាចេះនៅតែទៅតែក៏ស្ទុះណាម្ដាយនឹងស្ទុះទៅឲ្យកូនហ្នឹងដោយមេត្តាការស្រឡាញ់រាប់អានករុណាអនុគ្រោះតែក្រែងថាទៅកាន់សំពើគេទៅវាទៅលងលិចខ្យល់បក់ខ្យល់ពូជអីមកវាលងនេះសំពើវាទៅជាចំណីឆ្លាមកកក្រពើអីតែស្លាប់បាត់បង់ជីវិតទៅនោះហើយអញ្ចឹងទៅក៏តែស្ទុះតែអោបមិនបានតាមចិត្តក៏ប្រច្រានណាច្រានម្ដាយនឹងដួលណាដួលនឹងទៅហើយខឹងម្ដាយនឹងទៅទៀតខឹងលូតផ្លោះម្ដាយនឹងទៅកាន់សំពើនឹងគេឃើញទេទឹកចិត្តម្ដាយទៅខំរារាំងកូនយ៉ាងហ្នឹងក៏អាចថាតបសម្បត្តិរបស់មានហើយអាហ្នឹងមិនចាំបាច់ទៅប្រឹងប្រែងស្វែងរកឯណាណីទៀតទេអាហ្នឹងក៏អាចទៅគ្រូព្រមតាមគាត់ល្មមប៉ុណ្្នឹងទៅក៏បានដែរហើយប៉ុន្តែរឿងនេះកិលេសវាជាប់តាមសណ្ឋានចិត្តមកវាមានចេះព្រមអីក៏ការទៅជាការបទុស្រាយជាមួយនឹងម្ដាយឯងឡើងទៅកែសំពើគេទៅដោយមនុស្សមានបាបប្រកាន់ជាប់ខ្លួនអញ្ចឹងសំពើនោះវាមានទៅចេះបានស្រួលពូលអីធ្វើដំណើរទៅដល់កណ្ដាលទឹកជ្រៅឆ្ងាយពីច្រាំងផុតច្រាំងកណ្ដាលសមុទ្រសាគរក៏វាទៅជាគ្រឿងទៅទៅមុខក៏មករួចថយក្រោយក៏លំបានបានមនុស្សនៅក្នុងសំពើនឹងគិតគ្នាថាបែបប្រហែលជាមានមនុស្សចង្រៃជីកសំពើនឹងហើយបានជាសំពើវានៅគ្រឿងកណ្ដាលសមុទ្រអញ្ចឹងហើយអញ្ចឹងក៏ធ្វើស្លាកសណាប់ចាប់ឆ្នោតណែដាក់ឆ្នោតមនុស្សនឹងមួយស្លឹកដាក់ថាមនុស្សកាយកណីហើយក្លុកស្លឹកឆ្នោតនឹងលើកចាប់មកលើកជា2លើក3លើកប៉ះចាំតែកូនក្ដុំ2នឹងឈ្មោះមិត្តទៅវណ្ណកៈនឹងចាប់ជាប់បានតែ3ដងគេក៏ដាក់បន្ទះក្តារបណ្ដែតបរោះនឹងមាននប់នឹងឲ្យរស័តអណ្ដែតរស័តឯងចឹងទៅណាក៏ទៅនៅទៅសំពើការណែដដមនុស្សនឹងចេញហើយក៏ធ្វើដំណើរតាមធម្មតាដូចដើមវិញណែអានឹងមានន័យថាបាបតាមតនណាតនផននៅពេលហ្នឹងត្រូវឲ្យផននៅពេលហ្នឹងអណ្ដែតទៅទៅដល់កោះមួយកោះហ្នឹងលោកពោលថាជាឧសត្យនរុណែកន្លែងសម្រាប់ពួកនរុសោយទុកសោយផលកម្មដែលខ្លួនបានធ្វើនោះ
តែដល់កោះនឹងឃើញរូបម្នាក់នឹងកំពុងត្រូវកងចាក់វល់ខៃក្បែរសាច់រូហើយឈាមហូរសស្រាក់សោយទាំងខ្លួនសាច់រូទួញនឹងយប់ទួញនឹងថ្ងៃណែមនុស្សដែលមានបាបជាប់ខ្លួនទៅជាយល់ទៅជាសង្កត់ទៅកងចាក់កំពុងខៃក្បាលនឹងវាទៅជាកម្រងកាទៅជាមកុដមួយយ៉ាងស្អាតយ៉ាងវិសេសវិសាលហើយសម្លេងនៃសត្វរូសាច់ទួញយំនឹងវាទៅជាចម្រៀងសម្រាប់មនុស្សមានបាបនឹងស្ដាប់ទៅវិញតែព្រោះណាព្រោះណាល្អណាល្អណាស់ចឹងទៅក៏សូមនៅកងចាក់គេនឹងយកមកប្រដាប់រំជាងម្ដងណែឃើញគេកែទុកប្រកាច់ប្រកិននឹងមិនដឹងជាគេរំបាត់អីទេក៏មិនដឹងដល់ទៅសូមនៅកងចាក់គេនឹងមកមនុស្សសត្វរូអនុចេតនិកគិតថាមនុស្សនេះជាមនុស្សឈួតនោះវិកលវិការនឹងស្គាល់យល់ទាំងរឿងថាជាកងចាក់កំពុងខៃក្បាលជាលំបាកម្លឹងម្លឹងបែរជាយល់ថាជាកម្រងការទៅវិញបែរសោយទុកនៅក្នុងឧសតៈនៃរូបនោះទៅណាហើយគឺថាតែសុំមកហ្នឹងគឺនៅរូបឯណោះសត្វឯណោះដល់អស់ផលកម្មទៅកងចាក់ហ្នឹងក៏លបូតផុតអំពីក្បាលនៃឯណោះមកបើបំពាក់លើក្បាលវណ្ណកៈនេះម្ដងបានចាត់ខៃវឹកបំពេចបានស្រែកឡើងងាំបិបាននៅប្រអសំឡេងនៃច្រៀងបាញ់មិញនេះមិនពិតទេគឺជាសម័យរបស់បរោះនេះទៅតើអាត្មាឯងជាមនុស្សមានបាបជាប់ខ្លួនឥឡូវទៅជាយល់ទៅជាសង្កត់តកចាក់កំពុងខៃក្បាលនោះវាទៅជាប្រកបទៅវិញបានទៅសោយទុកនៅក្នុងឧសតៈនៃរូបនឹងទៅអានេះគឺថារបស់នោះវាខៃជាប់ទៅរហូតណែដូច្នេះគឺថាងាកមកកូនចៅប្រុសស្រីនេះដែលមិនទាន់កើតខុសតោះជាមួយមេតាវិតាឬក៏កើតខុសតោះហើយក៏គួរកែចរិតតោះស្គងនោះមកជាល្អឡើងវិញណែដោយខិតខំប្រឹងប្រែងចិញ្ចឹមបីបារសាទៅហើយបើទោះបីថាមានប្រាក់មានថវិកាអីបច្ច័យនឹងមានតិចតួចយ៉ាងណាក៏ជាតែផ្ដល់ជាជូនបណ្ដាបណ្ដាទៅអានឹងបើគាត់នៅប្រឹងប្រែងប្រកបកិច្ចការងារខ្លួនឯងបានក៏មិនជាអីដែរទេប៉ុន្តែរឿងដែលគាត់លំបាកយ៉ាក់យ៉ាប់ចាស់ទរុនតរា80កៅអីនោះអានឹងមិនដឹងគាត់ធ្វើអីកើតទេជាហើយនឹងក៏វិឈឺផងយ៉ាប់ផងចឹងទៅសំបីតមួយទឹកហ្នឹងក៏មិនដឹងជាដងទឹកមួយយ៉ាងម៉េចកើតហើយតដាំបាយតដាំទឹកអីយ៉ាងម៉េចនឹងបានទទួលទានទៅកើតនោះចឹងគឺលំបាកណាស់អាស្រ័យកូនចៅប្រុសផ្សេងនឹងចិញ្ចឹមហើយចិញ្ចឹមហ្នឹងមិនមែនចិញ្ចឹមមនុស្សសាមញ្ញធម្មតាទេមនុស្សយើងមានកម្រិតមេត្តាបិតាដែលថាមិនមែនសាមញ្ញធម្មតាគឺគាត់ជាព្រះអរហន្តព្រះអរហន្តរបស់កូនចៅប្រុសស្រីតែកូនប្រុសស្រីហ្នឹងធ្វើបុណ្យជាមួយនឹងព្រះអរហន្តបានបុណ្យលឹះបានបុណ្យច្រើនជាងធ្វើបុណ្យជាមួយមនុស្សធម្មតានឹងឆ្ងាយណាស់បានបុណ្យច្រើនណាស់ជាងរឿងអីដែលយើងលើកដាក់កាត់ទុកតែមេត្តាបិតាចៅអនុឯកកោតឯងជាមួយគ្នាអញ្ចឹងទៅហើយអញ្ចឹងទៅគឺតែតែគិតគូរចាប់ពីនេះតទៅគឺថាកូនចៅប្រុសស្រីណែកុំឲ្យមានការស្ដាយណែព្រោះមានអ្នកស្ដាយនឹងគឺច្រើនតែណែខ្លះថាចាំពេលនេះចាំពេលនោះឬក៏ការកាត់តញ្ញូហ្នឹងក៏ជាគំរូណែគំរូដល់កូនចៅប្រុសស្រីក្រោយកោតទៅទៀតណែព្រោះមនុស្សហ្នឹងគឺមកពីម្នាក់ហេតុបោកឧស្សាហ៍បច្ច័យហ្នឹងគឺថាអ្នកមានចិត្តពុះអ្នកមានចិត្តប្រសើរតែអញ្ចឹងគឺថាអ្នកដែលមានការគិតត្រឹមត្រូវល្អតែអញ្ចឹងកូនចៅប្រុសស្រីដើម្បីបានជាកូនល្អបានជាមនុស្សល្អជាប្រជាពលរដ្ឋល្អជាបរិស័ទល្អតែបប្រតិបត្តិខ្លួនឲ្យល្អជាមួយនឹងមេត្តាបិតាជាមុនសិនណែទេខ្វាយខ្លួនជាកូនល្អខ្វាយខ្លួនជាមនុស្សល្អប្រជាពលរដ្ឋល្អបរិស័ទល្អនៅក្នុងសង្គមហ្នឹងទៅបានអ
អញ្ចឹងម្យ៉ាងថាម្ដាយឪពុកហ្នឹងក៏ធ្វើជាគំរូដល់កូនចៅប្រុសស្រីណែព្រោះថាម្នាក់ម្នាក់ហ្នឹងតែងប្រាថ្នាណែប្រាថ្នាឲ្យកូនចៅប្រុសស្រីហ្នឹងតបគុណតបឧបការៈណែប្រាថ្នាមានភរិយាមានស្វាមីទៅណែប្រាថ្នាបុត្រហ្នឹងគឺថាបុត្រប្រកបដោយកលងធម៌ណែអញ្ចឹងដើម្បីបានបុត្រប្រកបដោយកលងធម៌ណែទ្រឹស្ដីល្អណែគឺថាវាមិនប្រសើរជាងការទង្វើល្អទេណែបើបកែតែមាត់បកែតែស្ដីប៉ុន្តែទង្វើតែមិនល្អក៏លំបាកដែរណែដូចជារឿងការហាម5អប់រំនឹងរឿងផឹកគ្រឿងស្រវឹងគ្រឿងអីអញ្ចឹងទៅហើយបើឪពុកផឹកគ្រឿងស្រវឹងហើយទៅអប់រំកូនលំបាកណាស់ណែក្នុងការអប់រំតែអញ្ចឹងទៅព្រោះមាតាបិតានេះព្រះលោកផ្ដល់ងារផ្ដល់នាម4យ៉ាងឯណោះថាជាពុកជាចាជាអាចារ្យរបស់កូនអាចារ្យខាងដើមជាពុកទេវាជាទេវតារបស់កូនជាប្រព្រំណាជាព្រះរហន្តណែអញ្ចឹងបើមិនបាច់ហៅថាម៉ែឪហៅថាទេវតាហៅថាប្រព្រំរបស់កូនយកទៅបានហើយក៏មកគេទូថាអើម្នាងឬអានាងអាណាទៅព្រំហ្មងទៅណាហើយឬទេវតាទៅណាគាត់កំពុងទៅវាយភ្នែនលេងបៀយ៉ាងទៅកំពុងទៅគាត់ណែភ្នែនវាយភ្នែនផាត់គ្រឿងស្វឹងឯជុកជុំមិត្តភ័ក្តិអញ្ចឹងទៅគឺថាមិនស័ក្តិសមទេណែលំបាកក្នុងការណែនាំណាស់ហើយជាពិសេសគឺការធ្វើគំរូល្អសម្រាប់កូនប្រសិទ្ធគឺការដឹងគុណតែមានម្ដាយមានឪពុកណែហ្នឹងគឺថាតែមើលថែណែឧស្សាហ៍ស័កសួរសុខទុក្ខណែជានាយ៉ាងម៉េចសុខសប្បាយយ៉ាងម៉េចគឺថាឧស្សាហ៍អាចប្រសាមើលកុំប្រឡែងចោលទៅណែហើយណែបានពូលពាក្យស្ដាយខាងក្រោយណែអ្នកខ្លះពូលស្ដាយខាងក្រោយបើកុំតែប្រមាណនៅវិញណាណែគេធ្វើនេះប៉ុននេះប៉ុននោះអីយ៉ាងទៅយ៉ាងនេះយ៉ាងនោះណែប៉ុន្តែនេះបើសិនជាពុកម្ដាយនៅមែនណែធ្វើតែបើងើអញ្ចឹងហើយអញ្ចឹងកុំឲ្យមានការស្ដាយស្ដាយនេះគឺតែវាស្ដាយក៏ប៉ុន្តែដើម្បីថាកុំឲ្យស្ដាយនឹងវាខ្លាំងពេកគឺថាត្រូវយកចិត្តទុកដាក់ក្នុងការគ្រប់បម្រើតែដឹងគុណមាតាបិតាហើយធ្វើជាគំរូអញ្ចឹងដូចជាគំរូដល់កូនចៅប្រុសស្រីក្រោយក្រោយហ្នឹងដូចជារដូវកាលអីបន់ចូលឆ្នាំបន់ដាក់បិណ្ឌឬក៏បន់អីផ្សេងផ្សេងដែលយើងជួបជុំម៉ែឪព្រោះថាសម័យយើងឥឡូវហ្នឹងកូនចៅប្រុសស្រីចាយតែបែកពីផ្ទះទៅមានគ្រួសារទៅហើយទៅរកស៊ីឆ្ងាយឆ្ងាយខ្លះនៅតាមខេត្តតាមក្រុងតាមអីចឹងទៅរត់ទៅស្រុកក្រៅអីចឹងហើយដល់តែមានការបន់ទានប្រពៃណីសាសនាប្រពៃណីជាតិនៃទៅមកជួបជុំនឹងម៉ែឪហើយចឹងការដែលមកជួបជុំនឹងកំភ្លេចនាំកូនតូចតូចនឹងមកផងណែហើយនាំមកហ្នឹងយើងមានជាប្រាក់កាក់ជាផ្លែឈើជាលុយកាក់អីសោះណាណែបាយទឹកនំចំណីហ្នឹងមកជូនគាត់ណែជូនហ្នឹងគឺថាណែមែនបាត់ពេលភ្នែកណាណែញាតិញោមប្រកាសជាចេះហើយប្រកបកូនចៅហ្នឹងគឺថាបាត់ជើងផ្លែមកុំម៉ែឲ្យបី3ដងទៅហើយប្រកបចៅហ្នឹងឲ្យចេះផ្លែមកុំនិយាយតាហើយលើកជូនរបស់របរណែបន្ទាប់ពីលើកជូនទៅសុំខមាទោសណែពូលពាក្យសុំខមាទោសណែពូលពាក្យជូនបន់ជូនកុសលដល់ម៉ែដល់ឪណែឯកាលណាដែលកូនចេះណែជូនបន់ដល់ម៉ែ
តើឪចេះសុំខមាទោសហើយចេះគឺថាម៉ែឪសប្បាយចិត្តណាស់ណែហើយសប្បាយចិត្តហើយគាត់មានសេចក្តីជាខ្លារីករាយហ្នឹងហើយពិជននឹងក៏កាន់តែវែងដែរណែហើយយើងប្រកបកូនចៅឲ្យអប់អប់រំជាហោហែហើយអញ្ចឹងទៅកូនចៅហ្នឹងគឺថាណែមើលអញ្ចឹងទៅក៏អត់ពីយើងទៅណែយើងចាស់ទៅកូនចៅហ្នឹងក៏គេចេះធ្វើតទៅទៀតណែហើយជាភ័ព្វសំណាងណែញាតិញោមចឹងបានជាប្រគុណម្ចាស់លើពីខាងដើមហើយប្រធានបទថាបដិរូបប្រទេសសវិស័កនោះណែកើតក្នុងប្រទេសដែលសំគូណែប្រទេសដែលសំគូគឺប្រទេសដែលមានពុទ្ធសាសនាហ្នឹងក៏ចាត់ថាជាប្រទេសដែលសំគូណែហើយម្យ៉ាងទៀតរាជរដ្ឋាភិបាលហ្នឹងក៏បានបើកទលំទលាយណែក្នុងការផ្ដល់សិទ្ធិណែផ្សព្វផ្សាយណែតាមណែបណ្ដាញវិទ្យុបណ្ដាញទូរទស្សន៍ណែមានប្រព័ន្ធអ៊ីនធឺណិតអីគេថាមានបើកទលំទលាយណែក្នុងការផ្សព្វផ្សាយនៃពធតែអញ្ចឹងមានពធហើយក៏ណែគាត់បីយកចិត្តទុកដាក់ព្រោះខ្មែរយើងដែលកាន់ពុទ្ធសាសនានេះបើតាមតែស្ដាប់ទៅថាចូល80ឬ90%ឯណោះណែប៉ុន្តែដោយច្រើនគឺច្រើនតែមានតែបរិមាណណែប៉ុន្តែគុណភាពហ្នឹងដូចហាក់ដូចជាតិចតួចតួចដែរណាណែខ្វះក្នុងយកចិត្តទុកដាក់ខ្វះការសិក្សាវិសោធស្ដាប់ព្រោះចេះតែយល់ថាពធហ្នឹងអាចដូចជាទីតីណាទៅណែពធហ្នឹងហាក់ដូចជាហួសសម័យណែពធហ្នឹងហាក់ដូចជាថាសម្រាប់តែមនុស្សចាស់ណែធៀបប៉ិតទៅពធគឺថាមានគ្រប់សម័យកាលហើយតម្រូវទៅតាមវ័យណែគ្រប់វ័យទាំងអស់มันតម្រូវប្រចាំថាតរិយៈនោះទេណែហើយពធហ្នឹងគឺរិទ្ធសម្ដែងអំពីជីវិតនឹងឯងណែរស់នៅយ៉ាងណាដើម្បីប្រកបដោយសុភមង្គលដោយបានលើកខាងដើមអញ្ចឹងណែមេត្តាវិតាទៅសង្គ្រោះណែបុត្រធីតាប្រកបដោយធម៌បុត្រធីតាប្រកបដោយសង្គ្រោះមេត្តាវិតាណែនៅក្នុងសង្គិលកៈសូត្រអីក៏ធ្វើតែសម្ដែងហោហែមកកាលណាអញ្ចឹងខ្ញុំប្រកាសណាអាត្មាភាពក៏លើកទៅប៉ុណ្ណេះហើយក៏សូមបកុលទូនទីប្រគិនណែបាទព្រះគ្រូណែសវណ្ណវិជ្ជាឬក៏សវណ្ណរងសាគឺថាតាមតែបតីព្រះអង្គណែលើកភ្ជាប់ទៅទៀតព្រះអង្គមានទូនទីនៅក្នុងស្រាប់ខ្ញុំកណានឹងក៏តែបានថាមកលេងទេបាទតែដោយការផ្ដល់ឱកាសអំពីព្រះគ្រូសិលំសុទ្ធិដែលជាបច្ចារិកានិងជាសមុគុណណែលោកផងក៏តែបានចូលរួមក្នុងការសម្ដែងនៅនេះទេក៏ខកតោះយ៉ាងណាក៏សូមញាតិញោមពុទ្ធបរិស័ទណែបណ្ដាជនគ្រប់ព្រះអង្គតែជាវិញ្ញាជនណែជាកាវិតណែជាអ្នកចេះចាំច្រើននឹងក៏សូមអធិស្ឋានខាងទៅអភ័យទោសដែលខ្ញុំកាន់ណាមិនមានបំណងក្នុងការណែខ្លែងពូលមូលពុទ្ធដីកាឲ្យទេគឺថាសម្ដែងនៅតាមការយល់ដឹងណែការចេះដឹងទៅប៉ុណ្ណោះសូមតែតែទៅអញ្ចឹងសូមគោលទូនទីប្រគេនេះ